ខ្ញុំមកឡើយហ្នឹងទៅទូបានភាពកក់ក្ដៅជាមួយបងបងហើយក៏ខ្ញុំលែងទៅហឺអេចាអេដូចមុនទៀតឯងខ្ញុំមានឡើងថ្មីហើយខ្ញុំក៏មានកាស្លាក់ពាក្យហ្នឹងបានទៅបងបងហ្នឹងទាំងអស់អឺខ្ញុំថាបើខ្ញុំធំឡើងខ្ញុំអត់ភ្លេចខ្លួនឡើយហ្នឹងឯងអរគុណខ្ញុំបងជួយអឺថែរក្សាក្មេងៗនៅនឹងតទៅមុខទៀតមកជុំដោយដាខូឡូស៊ីជាខូឡាជែនជំនួយឲ្យស្បែកសចេញពីខាងក្នុងនិងជួយទ្រទ្រង់ដល់សុខភាពបានល្អបំផុតជុំដើម្បីកុមារគឺជាអង្គការមួយដែលផ្តល់អាហារកុមារកុមារដែលបញ្ញាជុំដើម្បីកុមារសុខតាំងពីកុមារដែលរីកចាយកុមារសុំទានកុមាររស់ជាចំគ្រួសារលោកលីងលោកចៃលោកចងជួយបញ្ចុះឡានតាមស្តុកអីហ្នឹងគឺគាត់មកទទួលសេវាកម្មពីដើម្បីកុមារមកនេះយើងអស់ហូបឆ្អែតអត់ឆ្អែតអាចខានវាបានមានអ្នកស្ម័គ្រចិត្តទៅឲ្យសក់វែងពេកយើងមានជាងកាត់សក់កាត់សក់ឲ្យបញ្ចុះវែងពេកមិញមានក្រុមការងារខាងម្ដាមិញគាត់ជួយតែកាត់បញ្ចុះឲ្យទៀតចា៎ចឹងមកទីនេះគឺយើងផ្ដល់ជីវិតជាកុមារគាត់ដែលហើយតែក៏បានដំណងពីម៉ោងដែរដោយសារតែពួកមួយចំនួនធំហ្នឹងគាត់មិនតាមសំណងឡានផងដែរអូបាត់ដាច់ឡាក៏ទៅជុំមិនដឹកខោការមើលថែបាទបាទមើលថែទៅគឺគាត់ភាពបកក្រាននៃការខេកខៀមមើលថែគាត់ពិបាកចង់ចេះទៅយើងមើលថែចង្អុលអបអរបាទបងបាទមួយចំនួនផងនៃអាជីវកម្មរបស់គាត់នោះគឺប្រកបមុខរបរធ្វើអេចាយទីសំទានចំណែកលោកបង្សាជាបច្ចកឡានលោកកាតាមស្តុកនេះគឺគាត់ប្រកបមុខរបរបែបហ្នឹងអញ្ចឹងមកទីនេះយើងផ្ដល់ជីវិតជាកុមារគាត់បានមកលេងបានមួយទឹកបានឆ្លោះគ្នាបានអីចឹងទៅគោលដៅតាមកម្មការតែបានកម្មនេះឡើងគឺមានបីចំណុចទី1ឲ្យកុមារបានហូបឆ្អែតពីពីជាអាណិជនសេតែមានសុខភាពល្អបានអធិស្ឋានចង់មកណែថាគាត់មានកន្លែងនេះមានបង្រៀនដែរនៅទីនេះយើងមានជួយគ្រូម្នាក់ដើម្បីបង្រៀនកុមារអាយុ6ឆ្នាំឬក៏6ឆ្នាំលើម្ដាយរបស់គាត់ហ្នឹងគាត់នៅពេលដល់នឹងតាមគេធ្វើស្រុកគាត់ជួយគ្រូគាត់មកពេញមកជួយរៀបចាយទៅហ្នឹងទៅក៏ពេលខ្ញុំនឹងតាមគេនៅស្រុកទៅស្រែទៅអីគាត់ត្រឡប់ទៅវិញហ្នឹងទៅអញ្ចឹងកូនហ្នឹងគាត់បានរៀនចឹងជាហេតុមួយដែលយើងជួយគ្រូម្នាក់ឯងដើម្បីបង្រៀនហើយទីនេះមានសុខភាពល្អបានថាមកលីងឲ្យតែសក់មកតើយើងមានបណ្ដាសុខភាពមានពេទ្យចាំការនៅទីនេះមួយសប្ដាហ៍ពីរសប្ដាហ៍គាត់មកម្ដងតែប៉ុនមួយគ្នាគាត់ពេកខ្លះគាត់យើងជួយដល់អាហារនៅពេលគាត់មានបញ្ហាភ្នែកគាត់មើលអត់ឃើញគាត់នឹងក៏អត់ចេះដាក់យើងតែពេលយើងជួយគាត់ទៅយើងមានពីរករណីពេទ្យគិរិយាមួយថាអូមានពីរបីករណីដែលថាកាត់បន្ទាជួយស្វែងរកសម្ភារៈជួយកាត់បន្ទាឲ្យយ៉ាងនេះយើងបានជោគជ័យយើងបណ្ដឹងទាំងអស់ប្រមាណហ្នឹងតែឥឡូវនេះក៏បើចាប់ដើមក្នុងជាមួយនឹងអង្គការមួយទៀតដែលផលិតផ្នែកជាតិចឹងជានឹងទៅខ្ញុំចេះតែឆ្លើយពេលដែលហើយគាត់ប្រមាណនេះមកគាត់ឆ្លើយមកយើងចា៎បាទតែគាត់មានបញ្ហាជាតិពេលគាត់ទៅប្រណិតជាតិមកពេលគេនិយាយថាមកបងប្រមាណនេះមានព្រោះក្នុងជាតិខ្លួនប្រដាជាតិដើមម្ដាយច្រើនពេកចឹងតែយ៉ាព្យាបាលទៅទីនេះគាត់ថាហូបចុកយើងជួយគាត់មកប្រមាណទៀតបាទថាគាត់ក្នុងម្នាក់យើងឲ្យប្រមាណ10គីឡូព្រោះមកខែហើយយើងបានចំនួនពីខាងណាវិញគ្រូបានពីខាងសពឡងជុំគឺថាមានប្រកាសគណៈគ្រូគ្រូដែរគាត់មកពីពីគាត់មរណៈជាពីក្នុងជំនាញគេគេសុំតែមួយថ្ងៃដូចខាងគាត់មកបណ្ដាមហ្នឹងគាត់សុំតែមួយថ្ងៃមកមួយថ្ងៃយើងចាយប្រហែលមួយលានរៀលយើងចាយគាត់ប្រហែល10គីឡូខ្លួនម្នាក់អញ្ចឹងចាយគាត់ហ្នឹងមិនមែនយកចង់ឲ្យពីគាត់ទេយើងចង់ចង់ឲ្យគាត់ទៅរៀនពីគាត់ហើយណាមួយយើងមានអត្តពលយើងមកណាស៊ីមកគាត់ដែរតែពេលដែលយើងមានអត្តពលយើងមកគាត់ទៅគាត់ខ្លាចយើងដែរតែពេលដែលយើងចង់គាត់គាត់បានទៅរៀនណាចាក៏មកជំនាន់គាត់ក្រោយណាទៅឯចៃទៅគាត់យើងចាប់ទៅជំនាន់គាត់ហ្នឹងមកខ្ញុំស្រុក8ចំណាម្នាក់គាត់ថាគាត់និយាយមួយស្មោះចិត្តថ្ងៃបងឯងសំណាត
ើតប៉ះចំម៉ែបងឯងបងឯងអត់ប៉ះចំម៉ែខ្ញុំនិយាយចៃដូចគ្នាណាចេះកាត់មកបងឯងថាគាត់រើកើតមិនមែនគាត់រើតែអត់បានទេយុវជនណាគេភុំភុំទីនេះសូសានទៅជាប្រមាណឯក្នុងអាកាសទៅសុំមិនយកទៅសោះនឹងជាទៅតាក់ខ្លួនចាំនៅតែបានប៉ុណ្ណាអូហើយទីនេះមកផលិតអីហ្នឹងសិនតែវិញដាក់មកអាយុម៉ានកូន10ឆ្នាំឆ្នាំទីម៉ានឯងទី4អូយបកាយម៉ែហើយទីគេគាត់លេខម៉ែអូយបងឯងទៅមិនខានមកណៃបកាយចឹងហើយផងរៀនខូនអស់មនុស្សគេបកាយនិយាយម៉ាត់ហ្មងអូខេតែដៃឲ្យនេះមួយក៏អកលបាទអត់ប្រច្រើនសម្រាប់ជួលទាំងច្រើនកន្លែងមែនតើបាទចាំមិនបងអូនអត់មានខ្ញុំតែដឹងថាកន្លែងណាដែលស្ងខាត់មិនប្រកាសគឺដោយសារតែលោកគ្រូអាចណែនាំខ្លួនដែរណែបាទបាទបាទខ្ញុំឈ្មោះវិរៈជ័យបាទខ្ញុំតែតែចូលរួមការងារសង្គមជាច្រើនហើយខ្ញុំក៏រីករាយមែនតើដែលម្ដាមនិងបងប្រុសដែលបានជួយដល់កុមារនៅថ្ងៃនេះហើយក៏ដូចជាជួយកាលពីម្សិលមិញសាក់សាក់លោដែរបាទហើយរីករាយមែនតើដែលមានបេះដូងធំមិនល្អយ៉ាងនេះឆ្នាំបាទខ្ញុំសប្បាយចិត្តណាស់បាទដែលមានកូនខ្មែរយើងដែលជួយដល់សង្គមច្រើនហើយសម្រាប់ជាតិយើងពីព្រោះយើងរស់ដើម្បីអ្នកចំណងក្រោយរស់ទើបរស់ដើម្បីជាតិរស់បាទគឺសំខាន់ខ្លាំងណាស់មុនដំបូងខ្ញុំណាស់ហឺអេចាយអីចឹងតែពេលខ្ញុំឃើញ lain ហ្នឹងខ្ញុំបានចូលញ៉ាំបាយពីណោះហៅបាយទៅចូលញ៉ាំបាយខ្ញុំស្គាល់ lain ហ្នឹងខ្ញុំនាំពូម៉ាក់ខ្ញុំអីមកទាំងអស់មកមកហើយពេលខ្ញុំចាប់ពីខ្ញុំយក5ឆ្នាំខ្ញុំនៅ lain ហ្នឹងរហូតទោះបីមិនក៏ដោយពេលខ្ញុំមក lain ហ្នឹងទៅទូបានភាពកក់ក្ដៅជាងបងហើយក៏ខ្ញុំលេងទៅហឺអេចាយអីដូចមុនទីរីខ្ញុំមានឡានថ្មីហើយខ្ញុំក៏មានកៅអីស្លាក់ពាក់នឹងបានទៅបងបងនឹងទាំងអស់ខ្ញុំអត់មានលើតែងដូចគេលើឆាយដូចគេទេខ្ញុំមកឡើងនឹងរហូតដល់សារខ្ញុំគិតថាឡើងហ្នឹងហើយគឺឲ្យខ្ញុំមានដល់ថ្ងៃនេះហើយខ្ញុំថាបើខ្ញុំធំឡើងខ្ញុំអត់ភ្លេចគុណឡើងហ្នឹងហើយខ្ញុំនឹងជួយថែរក្សាក្មេងៗនៅនឹងតទៅមុខទៀតអូល្អមែនកូនខ្ញុំបេះដូងល្អមែនតាំងចិត្តរៀនហើយក៏អីបានដេកមែនហើយខ្ញុំជួយចំណាក់ថ្នាក់សិស្សល្អតែសូមឡើងថ្នាក់ទី4ខ្ញុំចប់ចំណាក់ថ្នាក់ល្អកូនតាំងចិត្តត្រូវអើកូនដឹងហ៎ការដែលកូនឯងបានស្គាល់កន្លែងហ្នឹងគឺកន្លែងដ៏ល្អហើយកូនទៅប្រមូលមិត្តភក្តិកូនឲ្យមកស្គាល់កន្លែងហ្នឹងដើម្បីបានរៀនសូត្រដូចកូនណាកូនឯងល្អខ្លាំងណាស់លោកអើយចាហើយកូនអីអរគុណដល់ទឹកចិត្តកូនឯងដែលកូនឯងតាំងចិត្តខាងកូនឯងនឹងមិនត្រឡប់ទៅរើអីចាយទៀតទេតែកន្លែងតាំងចិត្តរៀនល្អខ្លាំងណាស់ចុះកន្លែងមានពាក្យអីផ្ដាំគ្នាទៅកាន់បងប្អូនយើងនៅក៏កំពុងរើអីចាយទេអត់កូនសូមថាបើថាហាក់អីមកឡើងនេះឲ្យធ្វើជាមនុស្សល្អអត់អាចលួចគេអត់អាចឆ្លងគេបានទេសាខុសច្បាប់
មកដល់ថ្មីផលិតផលថ្មីឆ្នាំដុតថ្មីដាខុលស្មៃរួមសំដោយសារធាតុផ្សំបែបធម្មជាតិជាអង្កាមល្អសម្រាប់បំបត្តិសិនមាត់និងចុងដង្ហើមប្រហើរស្រស់ស្រាយយិនសិនជួយកម្ចាត់មេរោគតាមអញ្ចាញធ្មេញឈូងរស្មីជួយសម្អាតកំណកកំបោរបានយ៉ាងល្អរក្សាអញ្ចាញធ្មេញឲ្យមានសុខភាពល្អនិងជួយឲ្យធ្មេញសរឹងមាំអាឡូវេរានិងសារធាតុគ្រីស្តាល់ជួយឲ្យធ្មេញសភ្លឺថ្លានិងរឹងមាំ